មន្ត្រីដែលមិនចេះប្រើប្រាស់បច្ចេកវិទ្យាព័ត៌មានគឺមិនត្រូវបានតែងតាំងឲ្យកាន់មុខតំណែងផ្សេងៗនោះឡើយ RA7 ស្ដែងចេញនៅភាពទាន់សម័យ នៅក្នុងពិធីចែកសញ្ញាបត្រជូននិស្សិតសាកលវិទ្យាល័យពុទ្ធសាសន៍សរុបមួយរយម្ភៃបីនាក់នៅព្រឹកថ្ងៃទី12ខែសីហាឆ្នាំ2022សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានបញ្ជាក់ជាថ្មីទៀតថាមន្ត្រីរាជការដែលមិនចេះប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាព័ត៌មានគឺមិនត្រូវបានតែងតាំងឲ្យកាន់មុខតំណែងផ្សេងៗនោះឡើយសម្តេចបានលើកឡើងថាកម្ពុជាបានដើរទាន់ការវិវត្តផ្នែក ឌីជីថលនិងបច្ចេកវិទ្យាព័ត៌មានធ្វើឲ្យសិស្សអាចសិក្សាអនឡាញក្នុងពេលមានការរាតត្បាតជំងឺកូវីដ-19ជាសកលសម្តេចតេជោហ៊ុនសែនបានមានប្រសាសន៍ថាខ្ញុំបាននិយាយច្រើនដងហើយសម្រាប់មន្ត្រីរាជការយើងមិនធ្វើការតែងតាំងអ្នកណាដែលមិនចេះប្រើប្រព័ន្ធបច្ចេកវិទ្យាព័ត៌មានគឺឲ្យធ្វើអក្ខរកម្មប្រព័ន្ធបច្ចេកវិទ្យាព័ត៌មានហោចណាស់ត្រឹមតែជុំវិញប្រព័ន្ធទូរស័ព្ទគ្រប់គ្រាន់បានហើយ នៅក្នុងប្រព័ន្ធទូរស័ព្ទនេះគឺមានគ្រប់សពបើចេះប៉ុណ្ណឹងបានទើបអាចធ្វើការជាមួយគេបានសម្តេចតេជោក៏បានលើកឡើងជាឧទាហរណ៍ថាសពថ្ងៃនាយករដ្ឋមន្ត្រីត្រូវធ្វើការដោយមានគ្រប់របស់រដ្ឋាភិបាលគ្រប់ជាមួយអភិបាលខេត្តព្រមទាំងគ្រប់ជាមួយផ្នែកផ្សេងៗដូច្នេះតែអេតមន្ត្រីនោះមិនបានបើមិនចេះប្រើទូរស័ព្ទនិងមិនចេះប្រើប្រាស់កម្មវិធីនានាដូចជា Telegram WhatsApp នៅក្នុងលើទូរស័ព្ទផងដូច្នេះគឺมันអាចទទួលបានការចាត់តាំងនោះទេគ្រប់ផ្នែកអ្នកដែលมันអាចដំណើរការបញ្ហានេះបានគឺมันទទួលបានការចាត់តាំងទេខ្ញុំបាននិយាយប្រាប់ខ្ញុំបាននិយាយច្រើនដងហើយសម្រាប់មន្ត្រីរាជការយើងមិនធ្វើការតែងតាំងណាស់ដែលមិនចេះប្រព័ន្ធបច្ចេកវិទ្យាព័ត៌មាន គឺឲ្យធ្វើអក្ខរកម្មប្រព័ន្ធបច្ចេកវិទ្យាព័ត៌មានហើយណាស់ត្រឹមតែមកជុំវិញប្រព័ន្ធទូរស័ព្ទគ្រប់គ្រាន់ហើយព្រោះអាក្នុងប្រព័ន្ធទូរស័ព្ទនេះអាចស្មាតហ្វូននេះគឺវាមានគ្រប់សពនៅទៅនឹងបើតើឯងចេះប៉ុណ្ណឹងបានអានឹងទើបអាចធ្វើការជាមួយគេបានឧទាហរណ៍សពថ្ងៃ នាយករដ្ឋមន្ត្រីត្រូវធ្វើការដោយមានក្រុមរបស់រដ្ឋាភិបាលក្រុមជាមួយអភិបាលខេត្តក្រុមជាមួយផ្នែកនេះផ្នែកនោះអញ្ចឹងអាចអ្នកឯងចូលមកបានបើអ្នកអត់ទាំងចេះមើលផងបើអ្នកអត់ទាំងមានអត់ទាំងមានវត្តអាប់អត់ទាំងមានតេឡេក្រាមផងអញ្ចឹងទេមិនអាចទទួលបាននៅការចាត់តាំងទេអញ្ចឹងចំណុចនេះវិបត្តិតែងមានបង្កប់នៅកាលានុវត្តភាព ហើយកាលានុវត្តភាពជាក់ស្ដែងនៃកម្មវិធីទទួលគឺតាក់ទិនជាមួយនឹងបញ្ហាឌីជីថលនេះឯងតែធ្វើឲ្យយើងដំណើរការទៅមុខ RA7 ស្ដែងចេញនៅភាពទាន់សម័យ